គ្រូបងវកបងកែថាច័ន្ទវតនាកាបានត្រឡប់មកវិញហើយក្រោយធ្វើបាន hattrick ជួយបងកែឆ្នះប្រៃវែង3ទល់នឹង1 លោកកំផែកដីគ្រូបងវ៉ាក់ក្រុមបឹងក៉ែតបានបង្ហាញសុតិទ្ធិនិយមខ្ពស់សម្រាប់ការបង្ហាញខ្លួនក្នុងជំរឿន11អ្នកលើកដំបងហើយរកបាន3ក្រុមណែឯងដែលជួយក្រុមនៀកខៀវយកឈ្នះក្រុមម្ចាស់ផ្ទះខេត្តព្រៃវែង3ទល់នឹង1កាលពីថ្ងៃទី3ខែកក្កដានេះបើតាមការចប់ផ្សាយរបស់ Cambodia SEA Games 2023គ្រូបងវ៉ាក់ក្រុមជើងឯក4សម័យកាលខាងលើបានលើកឡើងក្រោយចប់ការប្រកួតថាច័ន្ទវឌ្ឍនាកាបានត្រឡប់មកវិញហើយដើម្បីជួយក្រុមក៏ដូចជាឆ្លើយតបទៅ តាមការតឹងរងចាំរបស់បងប្អូនអ្នកគមត្របតការប្រកួតកន្លងមកអតីតកីឡាករជម្រើសជាតិកម្ពុជារូបនេះបានត្រឹមបដូរចូលលេងនៅវគ្គទី2បំណោះដូច្នេះការត្រឡប់មកវិញរបស់ខ្សែប្រយុទ្ធដ៏មុតស្រួចនេះលោកបានຈັດຕົកជាសញ្ញាមួយដ៏ល្អដើម្បីបង្កើនការប្រកួតប្រជែងឈ្មោះទៅការពីដំណែងជើងឯកលីកកំពូលកម្ពុជាឆ្នាំ2021លោកគឹមផាក់ក្តៃបាននិយាយថាយើងឃើញថាការត្រឡប់មកវិញរបស់វតនាកាគឺជាសញ្ញាមួយល្អដែលគាត់អាចជួយក្រុម គ្រាដែលកំឡងមកគាត់លេងបានរយៈពេលនេតិតេកហើយបងប្អូនទស្សនិកជនក៏ចាស់តែចង់តាមមើលគាត់ហើយពួកយើងជាអ្នកបច្ចេកទេសយើងចង់ផ្តល់ឱកាសឲ្យកីឡាករដែលមានសក្តានុពលប៉ុន្តែទោះបីយ៉ាងណាក៏យើងត្រូវមើល feedback កំឡងរបស់គាត់បច្ចេកទេសរបស់គាត់តែ ប្រកួតត្រឡប់មកវិញនឹងបានកម្រិតណាហើយដូច្នេះថ្ងៃនេះគឺគាត់បានបង្ហាញថាគាត់អាចត្រឡប់មកវិញជាមួយនឹងក្រុមនឹងអាចបន្តធ្វើការជាមួយគ្នាបន្តទៀតបានសូមជម្រាបថាការប្រកួតសัปดาห์ទី6រវាងក្រុមបឹងក៉េតនិងខេត្តព្រៃវែងកាលពីថ្ងៃទី3ខែកក្កដាកីឡាករច័ន្ទវឌ្ឍនាកាបានបង្ហាញវត្ថុមានលឺទីលានស្ទើពេញ90នាទីដឹកខ្សែប្រយុទ្ធចំនួនជើងឆ្វេងរូបនេះរកបាន3គ្រាប់ម្នាក់ឯងនៅនាទីទី2នាទីទី46និងនាទីទី70 5មុនបដូរចេញនៅនីតិ87នេះជាលើកដំបូងហើយដែលកីឡាករវ័យ26ឆ្នាំរូបនេះបានជាប់ជម្រើស11អ្នកដំបូងនិងធ្វើបាន Hattrick ខណៈ4ប្រកួតកន្លងមករូបគេបានត្រឹមបដូរចូលទៅក្នុងវគ្គទី2លើកឡើងតែប្រកួតជាមួយនឹងសូទីលោកអងដោយរូបគេបានត្រឹមកម្ដៅសាច់ដុំក្រៅទីលានទោះជាយ៉ាងណាបច្ចុប្បន្នក្រុមបឹងកែតទៅប្រកបាន6ពិន្ទុបំណងបន្ទាប់ពីឆ្លងកាត់5ប្រកួតឈ្នះ2ប្រកួតនិងចាញ់3ប្រកួតពីនាងខ្ញុំសំអត់ The Tham News